នៅក្នុងវិស័យកិច្ចសហប្រតិបត្តិការសម្រាប់ការអភិវឌ្ឍគេត្រូវនិយាយពីគម្រោងដ៏ល្អមួយគឺគម្រោងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណរវាងប្រទេសឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងថៃដែលត្រូវបានគេប្រសិទ្ធនាមថា IMTGT ចាប់បដិសន្ធិឡើងក្នុងគោលបំណងគាំទ្រដល់ការធ្វើសេរីភាវូបនីយកម្មនិងសមាហរណកម្មសេដ្ឋកិច្ចកិច្ចសហប្រតិបត្តិការអនុតំបន់ IMTGT ត្រូវបានព្រមព្រៀងជាផ្លូវការដោយលោកស៊ូហាតូប្រធានាធិបតីឥណ្ឌូនេស៊ីលោកមហាធីមូហាម៉ាត់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីនិងលោកឈុនលីកផៃនាយករដ្ឋមន្ត្រីថៃនៅក្នុងឆ្នាំ1993ក្នុងគោលបំណងជំរុញសន្ទុះនៃការអភិវឌ្ឍសេដ្ឋកិច្ចក្នុងអនុតំបន់តាមរយៈការប្រើប្រាស់ភាពខ្លាំងដែលប្រទេសសមាជិកនីមួយៗមានអស់រយៈកាល30ឆ្នាំកន្លងទៅនេះគម្រោងកិច្ចសហប្រតិបត្តិការអនុតំបន់នេះបានធ្វើឲ្យជីវិតនិងជីវភាពប្រជាជនផ្លាស់ប្ដូរជីវិតជាមានដោយទទួលបានភាពរីកចម្រើននិងបានត្រួសត្រាយផ្លូវសម្រាប់អនាគតមួយដ៏រស់រវើកជាមួយនឹងមាគាពោពេញដោយឱកាសនិងលទ្ធភាពអភិវឌ្ឍគ្មានដែនកំណត់ដែលក្នុងនេះតំបន់ភូមិសាស្ត្រសេដ្ឋកិច្ចក្នុងខេត្តនានានៃតំបន់កោះស៊ូម៉ាត្រារបស់ប្រទេសឥណ្ឌូនេស៊ីបណ្ដារដ្ឋឧបទ្វីបរបស់ប្រទេសម៉ាឡេស៊ីនិងបណ្ដាខេត្តនៅប៉ែកខាងត្បូងប្រទេសថៃជាសក្ខីកម្មនៃគម្រោងកិច្ចសហប្រតិបត្តិការធ្វើឡើងដោយភាពធន់និងប៉ិនប្រសប់ប្រទេសទាំង3មានក្តីប្រាថ្នាចង់ឲ្យកិច្ចសហប្រតិបត្តិការ IMTGT ខ្ល้ายជាកិច្ចសហការរួមគ្នាមួយសម្រាប់អនុតំបន់ប្រកបដោយភាពច្នៃប្រឌិតជារាភិបនិងបរិយាប័ន្ននៅឆ្នាំ2036យើងរួមគ្នាបដិញ្ញាក្នុងការអនុវត្តដើម្បីសម្រេចបានប្រសិទ្ធផលជីវវិជ្ជមានព្រមទាំងប្រើប្រាស់អស់នៅសក្តានុពលអនុតំបន់តាមរយៈការបង្កើនកិច្ចសហប្រតិបត្តិការនិងប្រើប្រាស់វិធីសាស្ត្រធនធានប្រកបដោយភាពច្នៃប្រឌិតក្នុងរយៈពេល30ឆ្នាំកន្លងទៅនេះកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណបានលេចធ្លោជាកាតាលីករក្នុងការដឹកនាំការអនុវត្តគម្រោងនានាដែលបានជំរុញឲ្យមានកំណើនសេដ្ឋកិច្ចថែមមួយកម្រិតទៀតកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណបដិញ្ញាបន្តជំរុញនិន្នាការកំណើននេះដោយផ្ដោតការយកចិត្តទុកដាក់លើផ្នែកសំខាន់ៗនៃវិស័យអភិវឌ្ឍដែលបាននាំឲ្យឈានដល់ការបង្កើតឲ្យមានតំបន់សេដ្ឋកិច្ចសំខាន់ៗដែលតំបន់នីមួយៗមានចំណុចខ្លាំងធនធាននិងសក្តានុពលសេដ្ឋកិច្ចរបស់ខ្លួនរៀងៗខ្លួនប្រសិនបើនិយាយពីការរីកចម្រើនក្នុងអនុតំបន់វិញប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធទំនើបដែលត្រូវបានរៀបចំឡើងបានសម្រួលដល់ការតភ្ជាប់សកម្មភាពនិងគម្រោងអភិវឌ្ឍច្រើនឥតគណនីដែលបានធ្វើឲ្យតំបន់ទាំងមូលប្រែមុខមាត់ថ្មីប្រកបដោយការរីកចម្រើនឈានឡើងស្របតាមចក្ខុវិស័យឆ្នាំ2036ហើយបង្កើតបាននៅបណ្ដាញសរសៃឈាមសេដ្ឋកិច្ចតភ្ជាប់ឥតអាក់ក្នុងនោះមានប្រព័ន្ធមធ្យោបាយធ្វើដំណើរហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូននិងច្រកពាណិជ្ជកម្មជាលទ្ធផលអនុតំបន់បានមើលឃើញនៅភាពប្រសើរឡើងឈានមុខគេគួរឲ្យកត់សម្គាល់ក្នុងវិស័យដោះដូរពាណិជ្ជកម្មនិងកំណើននៃលំហូរវិនិយោគយន្តការកិច្ចសហប្រតិបត្តិការជាយុទ្ធសាស្ត្រនេះមិនត្រឹមតែបានជំរុញឲ្យមានសកម្មភាពពាណិជ្ជកម្មរស់រវើកនៅតាមតំបន់ព្រំដែនប៉ុណ្ណោះទេតែថែមទាំងបានធ្វើឲ្យប្រសើរឡើងនៅការផ្ដល់និងទទួលសេវាបង្កើតឱកាសការងារថ្មីថ្មីនិងបង្កើនជីវភាពរស់នៅរបស់ប្រជាជនជាច្រើនលានអ្នកនៅក្នុងប្រទេសទាំង3បន្ថែមលើភាពអស្ចារ្យនៃការតបភ្ជាប់គម្រោងនានាកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណបានអនុវត្តដោយជោគជ័យនៅគម្រោងដ៏ច្រើនទៅតាមវិស័យសំខាន់សំខាន់ទាំង8ដោយបានធានាការអភិវឌ្ឍគ្រប់ជ្រុងជ្រោយនិងដោយបរិយាប័ន្ននៅក្នុងអនុតំបន់ទាំងមូលតាមរយៈការអនុវត្តកម្មវិធីជាក់លាក់កិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណបានលើកកម្ពស់ការអ
ភិវឌ្ឍចំណេះដឹងដោយភាពច្នៃប្រឌិតការកសាងសមត្ថភាពនិងការចែករំលែកនៅបទពិសោធន៍និងការអនុវត្តល្អល្អដើម្បីលើកទឹកចិត្តដល់សហគមន៍និងជំរុញកំណើនប្រកបដោយនិរន្តរភាពគម្រោងនានាក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណបានឆ្លុះបញ្ចាំងអំពីការប្តេជ្ញាចិត្តក្នុងការអភិវឌ្ឍនិងលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាជននៅគ្រប់តំបន់ក្នុងប្រទេសទាំង3យើងនឹងបោះជំហានទៅមុខជាមួយនឹងការតាំងចិត្តឥតងាករេដើម្បីឲ្យកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណនេះក្លាយជាគំរូល្អបង្ហាញអំពីសក្តានុពលនិងលទ្ធភាពធ្វើបានកាន់តែប្រសើរនៅពេលដែលប្រទេសផ្សេងៗមករួបរួមជាមួយគ្នាដើម្បីសហការដោយឈរលើចក្ខុវិស័យរួម IMTGT 30 years of dynamic growth